ហ្នឹងបងខ្ញុំតប comment បងបន្តិចបងនិយាយរួមទៅរឿងហ្នឹងខ្ញុំអត់ចង់វែងឆ្ងាយទេបងប្អូនគ្រាន់ថាពេលខ្លះទៅគឺយើងអាសាទេទៅក្រុមហ៊ុនអញ្ចឹងណាហើយក្រុមហ៊ុននៅតែប្រាប់យើងមកវិញថាឲ្យយើងរងចាំឲ្យយើងរងចាំសិនហើយខ្ញុំមិនដឹងរងចាំពេលណាបងប្អូនបើដូចខ្ញុំផុសនៅពីវីដេអូពីមុនអញ្ចឹងឲ្យយើងដោះស្រាយបញ្ហាហ្នឹងទៅដល់កន្លែង office ដល់ការិយាល័យអញ្ចឹងណាមុនថ្ងៃទី19ហើយគាត់ផ្ញើសារមកភ្លាមផ្ញើសារពេលព្រឹកភ្លាមគឺពេលថ្ងៃគឺខ្ញុំទៅដល់ការិយាល័យភ្លាមខ្ញុំអត់ទុកយូរទេបងប្អូនប៉ុន្តែខ្ញុំទៅហើយខាងបុគ្គលិកហ្នឹងគាត់ប្រាប់ខ្ញុំថាឲ្យខ្ញុំទៅផ្ទះសិនទៅចាំរងចាំអញ្ចឹងណាហើយខ្ញុំក៏ធ្វើតាមពាក្យដែលបុគ្គលិកគាត់ប្រាប់ហ្នឹងហើយខ្ញុំមកដល់ផ្ទះហ្នឹងឥឡូវវាគាត់ជាឥឡូវវាចូល3ថ្ងៃ4ថ្ងៃហើយអញ្ចឹងអា driver នេះខ្ញុំអត់ទាន់បានរត់បានវិញទេហើយខ្ញុំទេតាមលេខផងអីផងអញ្ចឹងទៅខ្ញុំទេតាមលេខទៀតហើយខ្ញុំ chat ទៅតាមpage driver PassApp ហ្នឹងទៀតខ្ញុំ chat ទៅទៀតបងប្អូនប៉ុន្តែ page អត់តបខ្ញុំទេបើតបតបតែលេខទូរស័ព្ទទេហើយគាត់នៅតែមានអីបងប្អូនគាត់គាត់ប្រាប់យើងមកវិញថាឲ្យយើងនៅរងចាំហើយមិនដឹងរងចាំពេលណាបើយើងទៅដល់ក្រុមហ៊ុនហើយហ្នឹងយើងដោះស្រាយហើយហ្នឹងរហូតដល់រយៈពេលខ្ញុំទៅការិយាល័យហ្នឹងថ្ងៃដែលគាត់ជូនដំណឹងឲ្យខ្ញុំហ្នឹងក្រុមហ៊ុនណាថ្ងៃហ្នឹងជូនដំណឹងឲ្យខ្ញុំភ្លាមគឺថ្ងៃហ្នឹងក៏ខ្ញុំទៅដល់ការិយាល័យដែរហើយរហូតដល់មួយថ្ងៃនេះវិញគឺវាចូល3ថ្ងៃទៅ4ថ្ងៃហើយចឹងខ្ញុំវាអត់មានអីប្រត់ទេចឹងខ្ញុំអត់មានអីទេខ្ញុំគ្រាន់ថារឿងដែលខ្ញុំមានបញ្ហាជាមួយគ្នានោះខ្ញុំបានលុបចោលហើយខ្ញុំអត់ទុកទេខ្ញុំទុកទៅអីបងប្អូនបើទុកទៅវាមានបញ្ហាអញ្ចឹងយើងលុបវិញទៅយើងកុំចង់បាច់យកចាញ់យកឈ្នះឥឡូវខ្ញុំលុបចោលបាត់ហើយបងប្អូនប៉ុន្តែអា driver ខ្ញុំហ្នឹងវាអត់ទាន់បានបើករត់មកវិញឥឡូវខ្ញុំអត់ដឹងគិតមិនទេហើយដូចបង comment អញ្ចឹងបង comment ក៏ល្អដែរអត់មានបញ្ហាឬក៏មិនអាចទទួលយកបានទទួលយកបានបងបង comment មកនេះបើមិនចាំបាច់បើមិនទាន់ដល់ពេលវេលាបន្តិចបន្តួចទ្រាំសិនទៅដរាបណាយើងនៅដើរផ្លូវមួយនេះអញ្ចឹងណាហើយយើងគ្មានផ្លូវឈ្នះគេទេហើយរឿងឈ្នះយើងគ្មានផ្លូវឈ្នះគេបងប្អូនបង comment ត្រូវហើយយើងអត់មានផ្លូវឈ្នះគេទេតែគាត់ថាយើងវាអត់ចង់ឲ្យពេលវេលាយើងវាដើរទៅមុខវាខាត់ពេលវេលាយើងណាមើលបងប្អូនគិតមើលគ្រាន់តែក្រុមហ៊ុនផ្ញើសារមកខ្ញុំភ្លាមថាដោះស្រាយបញ្ហាហ្នឹងគឺមុនថ្ងៃទី19ហើយក៏ផ្ញើសារមកខ្ញុំថ្ងៃហ្នឹងភ្លាមពេលព្រឹកភ្លាមគឺថ្ងៃត្រង់គឺខ្ញុំទៅភ្លាមហើយរហូតដល់រយៈពេលឥឡូវហ្នឹងគឺចូល3ថ្ងៃ4ថ្ងៃខ្ញុំមិនទាន់បាន driver រត់វិញទេហើយដូចបង comment មកវាត្រូវហើយបងក៏ប៉ុន្តែយើងអត់ចង់រងចាំពេលវេលាបែបហ្នឹងហ៎បងយើងទេទៅក្រុមហ៊ុនតាមលេខផងតាម page ផងគេដាក់ឲ្យយើងរងចាំរងចាំមិនដឹងថាពេលណាក្រុមហ៊ុនក៏បើកឲ្យយើងវិញទៅការិយាល័យយើងបានទៅផ្ទាល់ហើយខ្ញុំអត់ដឹងគិតមិនទេបងប្អូនដល់ពេលអញ្ចឹងវីដេអូខ្ញុំបានលុបហើយអ្នកមានទុកទេព្រោះសារយើងចង់ឲ្យក្រុមហ៊ុនបើក driver យើងរត់វិញអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងហើយបងប្អូនហើយខ្ញុំក៏សូមផ្ញើវីដេអូនោះទៅដល់ក្រុមហ៊ុនផងបើសិនជាបានឃើញជួយបើក driver ឲ្យខាងគេហៅសហការជាមួយនឹងក្រុមហ៊ុន PassApp ហ្នឹងជួយបើក driver ឲ្យខ្ញុំវិញផងព្រោះសារខ្ញុំវាអត់ចង់មានបញ្ហាទេណាមួយ app ហ្នឹងក៏ខ្ញុំមិនមែនតែជាប់ដែរខ្ញុំជាប់យូរឆ្នាំដែរហើយតាំងពីក្រុមហ៊ុនហ្នឹងនៅ Eon 2ខ្ញុំជាប់មិនតិចឆ្នាំបងប្អូន app ហ្នឹងខ្ញុំជាប់យូរហើយខ្ញុំមិនទៅជាប់ឥឡូវទេជាប់តាំងពីក្រុមហ៊ុនហ្នឹងនៅ Eon 2ហើយរហូតដល់ឥឡូវបងប្អូនគិតមើលមិនមែនតិចឆ្នាំណាហើយយើងមិនបានទៅភ្ជាប់ជាមួយនឹងក្រុមហ៊ុនណាទៅទេយើងសង្ឃឹមថាខាងក្រុមហ៊ុន PassApp យល់យកដល់ខ្ញុំបើក driver ឲ្យខ្ញុំវិញមកខ្ញុំមានពាក្យប៉ុណ្ណឹងទេបងប្អូន។